សូមគោរពស្វាគមន៍អស់លោកអ្នកបងប្អូនជាទីគោរពនិងជាទីស្រឡាញ់នៅក្នុងប្រគុណព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទកម្មវិធីនៃការសិក្សាព្រះបន្ទូលព្រះអង្គប្រចាំសប្តាហ៍វិលមកជួបអស់លោកអ្នកបងប្អូនសាជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលកម្មវិធីរបស់យើងតែងតែធ្វើការផ្សាយបន្តរៀងរាល់ល្ងាចថ្ងៃសុក្រវេលាម៉ោង 8 យប់តទៅដូច្នេះខ្ញុំសូមគោរពអញ្ជើញអស់អ្នកបងប្អូនបានចូលរួមនឹងរៀនព្រះបន្ទូលព្រះអង្គជាមួយគ្នានៅក្នុងព្រះគម្ពីរកូឡូសនិងព្រះគម្ពីរភីលីបបន្តទៀតថាតើព្រះគម្ពីរបានបន្តនឹងបង្រៀនយើងយ៉ាងណាតើព្រះគម្ពីរបានផ្ដល់តម្លៃអប់រំយ៉ាងណាដល់យើងទាំងអស់គ្នាជាអ្នកដើរតាមផ្លូវព្រះអង្គជាគ្រីស្ទៀនគួរតែរៀនគួរតែដឹងនិងគួរតែអនុវត្តសម្រាប់ជីវិតប្រចាំថ្ងៃទាំងអស់គ្នានៅក្នុងសប្តាហ៍នេះយើងនឹងបន្តសម្លឹងទៅមើលប្រធានបទមួយដែលស្ដីអំពីព្រះទ្រង់បានទទួលយកយើងនិងបានប្រទានសេចក្តីសង្ឃឹមដល់យើងតើព្រះបានទទួលយើងអ្វីហើយតើទ្រង់បានប្រទានសេចក្តីសង្ឃឹមអ្វីដល់យើងដូច្នេះយើងនឹងស្វែងយល់នៅក្នុងបទព្រះគម្ពីរទាំងអស់នេះហើយយើងនឹងស្វែងយល់ថាតើព្រះអង្គបានផ្ដល់សេចក្តីសង្ឃឹមដ៏អស្ចារ្យអ្វីនិងបានទទួលយកយើងដ៏អស្ចារ្យអ្វីសម្រាប់យើងទាំងអស់គ្នាជាមុនសិក្សាប្រធានបទនេះខ្ញុំសូមគោរពអញ្ជើញអស់អ្នកបងប្អូនបានសម្រុំចិត្តនិងអធិដ្ឋានជាមួយខ្ញុំបន្តិចសិនបិតាម្ចាស់សួគ៌ដែលគង់នៅគោឋានសួគ៌គុណអរគុណទ្រង់ចំពោះពេលវេលាដែលព្រះបានផ្ដល់សម្រាប់ទូព្រះបង្គំដល់គ្នាចូលមកដើម្បីនឹងរៀនព្រះបន្ទូលព្រះអង្គសូមអរគុណនៅជាមួយកូនផ្ដល់ប្រាជ្ញាដល់កូនដល់គ្នាបានយល់អំពីព្រះបន្ទូលព្រះអង្គដែលទូព្រះបង្គំសិក្សានៅពេលបន្តិចទៀតនេះសូមព្រះអង្គជួយដំណើរការនៃកម្មវិធីប្រកបដោយរលូនផងដែរគុណអរគុណទ្រង់គុណសូមអធិដ្ឋានថ្វាយសពការនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនយើងនឹងបន្តសម្លឹងទៅមើលនៅក្នុងព្រះគម្ពីរមួយខនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី2ចំពុក5ខ21ត្បិតឯព្រះអង្គដែលមិនបានស្គាល់បាបសោះនោះព្រះទ្រង់បានធ្វើឲ្យត្រឡប់ទទួលបាបជំនួសយើងរាល់គ្នាដើម្បីឲ្យយើងរាល់គ្នាបានត្រឡប់ទៅជាសេចក្តីសុចរិតរបស់ព្រះដែលនៅព្រះអង្គនោះឯងយើងយោងតាមនៅក្នុងបទព្រះគម្ពីរនេះព្រះគម្ពីរបានប្រាប់យើងថាលោកប៉ុលប្រាប់យើងថាព្រះជាម្ចាស់ដែលព្រះអង្គបានគ្មានបាបសោះព្រះអង្គបានមកយន់យកកំណើតហើយព្រះអង្គបានប្រោសលោះយើងទាំងអស់គ្នានៅក្នុងនេះគឺជាអ្វីដែលព្រះជាម្ចាស់បានប្រទានដល់យើងទទួលបាននូវសេចក្តីស្រឡាញ់អំពីព្រះជាម្ចាស់ផ្ដល់សេចក្តីស្រឡាញ់ដល់យើងព្រះអង្គបានលះបង់បជនព្រះអង្គបានលះបង់នគរឋានសួគ៌ជាទីដំណាក់ដ៏រីករាយរបស់ព្រះអង្គជាទីដំណាក់ដ៏ស្ងប់ស្ងាត់របស់ព្រះអង្គហើយព្រះអង្គបានមកផែនដីដើម្បីនឹងសគត់លុះបាបយើងទាំងអស់គ្នាដូច្នេះសប្តាហ៍នេះយើងបន្ទាប់ពីការបានរៀនបានស៊ីជម្រៅអំពីឈើឆ្កាងរបស់ព្រះគ្រីស្ទគឺជាអ្នកផ្សះផ្សារវាងឋានសួគ៌និងផែនដីមកលោកប៉ុលបានបន្តបញ្យល់អំពីផលប៉ះពាល់ជាក់ស្ដែងសម្រាប់យើងនៃការផ្សះផ្សានោះទៀតអញ្ចឹងឈើឆ្កាងគឺជាទីកន្លែងផ្សះផ្សារវាងយើងហើយនឹងព្រះពីរវាងឋានសួគ៌ហើយនឹងផែនដីសប្តាហ៍មុនយើងបានរៀនហើយដូច្នេះតើរឿងនេះបានផ្លាស់ប្ដូរយើងយ៉ាងដូចម្ដេចតើព្រះបានមើលឃើញណាព្រះអង្គបានដឹងទុកជាមុនអំពីរឿងទាំងអស់នេះដោយរបៀបណាតើយើងអាចធ្វើអ្វីបានដើម្បីជួយអ្នកដទៃឲ្យចូលរួមក្នុងការផ្សះផ្សានិងទទួលបានសេចក្តីសង្ឃឹមដូចយើងទាំងអស់គ្នាដូច្នេះយើងនឹងស្វែងយល់អំពីការផ្សះផ្សានិងសេចក្តីសង្ឃឹមតាមរយៈដំណឹងល្អអញ្ចឹងផ្សះផ្សានិងសេចក្តីសង្ឃឹមនេះមកតាមរយៈអ្វីគឺមកតាមរយៈដំណឹងល្អជាដំណឹងល្អយើងបែងចែកទៅជា3សប្តាហ៍យើងបែងចែកការសិក្សាជា3ផ្នែកធំៗគឺផលប៉ះពាល់នៃការសម្របសម្រួលគឺពីមនុស្សអាក្រក់ទៅជាពួកបរិសុទ្ធជាប់លាប់ហើយនឹងរឹងមាំមួយទៀតគឺយើងនឹងស្វែងយល់អំពីក្តីសង្ឃឹមការនាំមកនៅក្តីសង្ឃឹមអាកំបាំងនៃព្រះនោះកើតឲ្យយើងមានក្តីសង្ឃឹមនិងទី3គឺអំណាចនៃដំណឹងល្អការប្រកាសដំណឹងល្អអញ្ចឹងសប្តាហ៍នេះយើងនឹងស្វែងយល់អំពីចំណុចទាំងអស់នេះជាមួយគ្នាហើយតើលោកប៉ុលបានប្រាប់យើងយ៉ាងដូចម្ដេចលោកប៉ុលបានបង្រៀនយើងយ៉ាងណាដូច្នេះយើងនឹងសម្លឹងទៅមើលចំណុចមួយជាមួយគ្នាហើយយើងនឹងស្វែងយល់អំពីអ្វីដែលលោកប៉ុលបានប្រាប់យើងទាំងអស់គ្នានៅក្នុងចំណុចនេះយើងនឹងស្វែងយល់អំពីផលប៉ះពាល់នៃការសម្របសម្រួលតើអ្វីទៅជាការប៉ះពាល់នៃការសម្របសម្រួលនោះឥឡូវយើងសូមសម្លឹងទៅមើលចំណុចទី1គឺពាក់ព័ន្ធទៅនឹងព្រះគម្ពីរកូឡូសជំពូក1ខ21ដល់ខ22រីឯអ្នករាល់គ្នាដែលពីដើមត្រូវពង្រត់ចេញហើយជាខ្មាំងសត្រូវក្នុងគំនិតដោយអំពើអាក្រក់នោះឥឡូវនេះវិញទ្រង់បានផ្សះផ្សាក្នុងរូបសាច់ទ្រង់ដោយបានទទួលសគត់ដើម្បីនឹងថ្វាយអ្នករាល់គ្នាជាដង្វាយបរិសុទ្ធឥតសៅមងហើយឥតកន្លែងបន្ទោសបាននៅចំពោះទ្រង់
នៅក្នុងចំណុចនេះព្រះគម្ពីរបានពិពណ៌នាអំពីការផ្លាស់ប្រែការសម្របសម្រួលពីមនុស្សអាក្រក់ពីមនុស្សមានបាបទៅជាពួកបរិសុទ្ធតាមរយៈអ្នកណាគេតាមរយៈព្រះយេស៊ូវតាមរយៈការសគត់របស់ទ្រង់ដល់ពលនិយាយថារីឯអ្នករស់គ្នាដែលពីដើមទៅពង្រត់ចេញហើយជាខ្លាំងស្ទើរដោយគំនិតដោយអំពើអាក្រក់ឥឡូវបានផ្សះផ្សាក្នុងរូបសាច់របស់ទ្រង់តាមរយៈការសគត់របស់ទ្រង់នោះឯងអញ្ចឹងបញ្ហាគឺយើងងាយស្រួលយល់មែនទេងាយស្រួលដឹងងាយស្រួលចាប់បានមែនទេយើងបានរស់នៅដោយប្រព្រឹត្តអំពើអាក្រក់ដូច្នេះហើយយើងត្រូវបានកាត់ទោសឲ្យស្លាប់អស់កលជានិច្ចណាយើងបានប្រព្រឹត្តនៅអំពើបាបយើងបានដាច់ចេញពីព្រះយើងត្រូវបានកាត់ទោសឲ្យស្លាប់អស់កលជានិច្ចដោយសារខ្លួនយើងផ្ទាល់យើងមិនអាចផ្លាស់ប្ដូរស្ថានភាពយើងមិនអាចធ្វើអ្វីមួយយើងមិនអាចបង់ថ្លៃលួសសម្រាប់ស្អីសង្គ្រោះខ្លួនយើងបានទេប៉ុន្តែព្រះជាម្ចាស់ព្រះអង្គបានរៀបចំផែនការដ៏អស្ចារ្យនេះសម្រាប់យើងទាំងអស់គ្នាឃើញទេយើងមិនអាចយកលុយមិនអាចយកបុណ្យស័ក្តិមិនអាចយកកិត្តិយសរបស់យើងនេះអាចធ្វើឲ្យយើងបានបរិសុទ្ធបានស្អាតទេតែមានតែព្រះជាម្ចាស់មួយប៉ុណ្ណោះដែលព្រះអង្គមានផែនការរួចជាស្រេចក្នុងការជួយសង្គ្រោះដល់យើងទាំងអស់គ្នាផែនការនោះជាអីទ្រង់បានសគត់នៅលើឈើឆ្កាងដើម្បីសងថ្លៃលុបបាបរបស់យើងព្រះគម្ពីររ៉ូមជំពូក5ខ8ដោយការសគត់របស់ព្រះអង្គនោះព្រះអង្គបានចេញថ្លៃលក់អំពើបាបយើងទាំងអស់គ្នាខ្ញុំសូមបើកកំពុងកញ្ចក់បន្តិចអស់អ្នកបងប្អូនប្រហែលជាមានអ្នកខ្លះគាត់អត់យល់អំពីចំណុចហ្នឹងការដែលព្រះយេស៊ូវសគត់នៅលើឈើឆ្កាងជំនួសបាបយើងដោយរបៀបណាមានន័យថាអំពើបាបណាអំពើបាបយើងត្រូវបង់ថ្លៃលួសអ្វីមួយសម័យមុនបើសិនជានោះមានបាបត្រូវតែនាំសត្វពពែសត្វជៀមយកទៅដុតដើម្បីឲ្យលួសបាបរបស់ខ្លួនដើម្បីកុំឲ្យខ្លួនមានបាបអញ្ចឹងព្រះយេស៊ូវសគត់នៅលើឈើឆ្កាងព្រះយេស៊ូវគឺជានិមិត្តសញ្ញានៃយ៉ាញ់បូជាបើសិនជាយើងមានបាបយើងមិនចាំបាច់ទៅដុតយ៉ាញ់ទេយើងទៅរកព្រះយេស៊ូវព្រះយេស៊ូវគឺជាយ៉ាញ់បូជាក្នុងការលួសបាបយើងហើយយ៉ាញ់បូជារបស់ព្រះយេស៊ូវដែលសគត់នៅឈើឆ្កាងនោះជាយ៉ាញ់បូជាដែលដុតមិនចេះអស់ជាដុតមិនចេះអស់ណាអញ្ចឹងយើងទៅយល់ហើយនឹងទី2តាមរយៈសេចក្តីជំនឿការប្រែចិត្តនិងពិធីបុណ្យជ្រមុជទឹកយើងត្រូវបានរំដោះពីអំពើបាបរបស់យើងហើយគ្មានកំហុសនិងគ្មានទោសពៃនៅចំពោះព្រះគឺមានន័យថាការរាប់ជាសុចរិតអញ្ចឹងព្រះយេស៊ូវបានសគត់នៅឆ្កាងនោះយើងហើយតាមរយៈសេចក្តីជំនឿការប្រែចិត្តរបស់យើងជំមុជទៅក្នុងទឹកនោះមានន័យថាយើងកំពុងតែបានការរាប់ជាសុចរិតនោះហើយទី3តាមរយៈកិច្ចការរបស់ព្រះវិញ្ញាណបរិសុទ្ធជីវិតរបស់យើងត្រូវបានផ្លាស់ប្ដូរបន្តិចម្ដងហើយคล้ายទៅជាបរិសុទ្ធនៅចំពោះព្រះគឺមានន័យថាការញែកចេញជាបរិសុទ្ធបាទជាបរិសុទ្ធអញ្ចឹងយើងឃើញនេះគឺជាផែនការដែលព្រះបានមានសម្រាប់យើងដែលព្រះអង្គបានធ្វើឲ្យយើងទាំងអស់គ្នាបានស្អាតពីមនុស្សដែលប្រព្រឹត្តមនុស្សដែលរស់នៅក្នុងអំពើបាបមនុស្សរស់នៅក្នុងស្អីស្រាប់តែបែរคล้ายទៅជាពួកដ៏បរិសុទ្ធតាមរយៈអីគេការសគត់ទៅលើជើងឆ្កាងរបស់ព្រះយេស៊ូវការដែលយើងទទួលជឿលន់ទូបាបរបស់យើងហើយយើងជំមុជចូលទៅក្នុងទឹកជាការលាងស្អាតអំពើបាបយើងហើយទី3តាមរយៈព្រះវិញ្ញាណបរិសុទ្ធដែលដុសខាត់យើងពីមួយថ្ងៃទៅមួយថ្ងៃដើម្បីធ្វើឲ្យយើងទាំងគ្នាអាចរស់នៅជាបរិសុទ្ធណាឃើញទេអញ្ចឹងនេះហើយគឺជាអ្វីដែលយើងត្រូវដឹងថាព្រះអង្គមានផែនការព្រះអង្គមានបែបផែនរបស់ព្រះអង្គគឺជាក់លាក់ព្រះអង្គរៀបចំសម្រាប់យើងទាំងអស់គ្នាមែនទែនអញ្ចឹងយើងទាំងអស់គ្នាត្រូវដឹងកន្លែងហ្នឹងថាតើព្រះជាម្ចាស់ព្រះអង្គគិតយើងប៉ុណ្ណាគឺព្រះអង្គគិតយើងខ្លាំងណាស់អញ្ចឹងហើយបានយើងនិយាយអំពីអីគេយើងនិយាយអំពីយើងបានទទួលយកហើយយើងមានសេចក្តីសង្ឃឹមពីព្រោះព្រះជាម្ចាស់ព្រះអង្គជាព្រះនៅតែមានសេចក្តីស្រឡាញ់ព្រះជាម្ចាស់នៅតែគិតគូរពីយើងទាំងអស់គ្នាឲ្យយើងទាំងអស់គ្នានេះអាចមានជីវិតឲ្យយើងទាំងអស់គ្នាអាចរស់បានតាមរយៈព្រះជាម្ចាស់អញ្ចឹងសូមឲ្យយើងទាំងអស់គ្នាបានផ្លាស់ប្រែចិត្តយើងឲ្យយើងទាំងអស់គ្នាបានទទួលយកទ្រង់ដើម្បីយើងទាំងគ្នាបានរួចផុតពីអំពើបាបពីមនុស្សអាក្រក់ហើយមកជាពួកដ៏បរិសុទ្ធវិញឥឡូវយើងមើលមួយចំណុចទៀតគឺនៅក្នុងព្រះគម្ពីរកូឡូសជំពូក1ខ23នោះគឺបើតិចណាស់អ្នករាល់គ្នាបានតាំងនៅជាប់លាប់ហើយមកមួនក្នុងសេចក្តីជំនឿដែរឥតងាកបែរចេញពីសេចក្តីសង្ឃឹមរបស់ដំណឹងល្អដែលអ្នករាល់គ្នាបានឮជាដំណឹងដែលបានផ្សាយទៅដល់គ្រប់ទាំងមនុស្សដែលកើតក្រោមមេភពអញ្ចឹងនៅក្នុងព្រះគម្ពីរបានប្រាប់យើងយ៉ាងណាគឺការជាប់លាប់ហើយនឹងមកមួនយើងបានរាប់ជាសុចរិតរួចហើយយើងកំពុងតែត្រូវបានញែកជាបរិសុទ្ធប៉ុន្តែដំណើរនេះមិនទាន់ចប់ទេអស់អ្នកបងប្អូនមិនមែនតែយើងជឿព្រះ
យើងអស់បាបយើងសុចរិតដូចមានព្រះវិហារមួយចំនួនបង្រៀនទេយើងចង់ទៅធ្វើអីទៀតក៏បានទេអត់ទេវាស្ថិតនៅក្នុងដំណើរមិនទាន់ចប់នៅឡើយយើងប្រឈមនឹងហានិភ័យនៃការវង្វេងយើងមិនទាន់បានសម្រេចគោលដៅនៅឡើយទេយើងអាចនឹងធ្វើអំពើបាបយើងអាចនឹងធ្វើអំពើមិនត្រឹមត្រូវនឹងក្រឹតវិន័យរបស់ព្រះអញ្ចឹងដំណើរនឹងមិនទាន់ចប់ទេមានបងប្អូនយើងមួយចំនួនយល់ច្រឡំនៅពេលដែលទទួលជឿព្រះក៏គិតថាអូបរិសុទ្ធហើយមាំមួនហើយជាប់លាប់ហើយអញ្ចឹងខ្ញុំចង់ធ្វើអីក៏បានដែរអំពើបាបអីក៏បានដែរព្រោះព្រះព្រះអង្គលៀងខ្ញុំអត់ទេវាជាដំណើរទេពុកម៉ែបងប្អូនមិនមែនមិនទាន់ដល់ទីបញ្ចប់នោះឡើយនោះហើយជាមូលហេតុដែលលោកប៉ុលណែនាំយើងរឿង3យ៉ាងនៅក្នុងព្រះគម្ពីរកូឡូសជំពូក1ខ23ណាលោកកូឡូសណែនាំយើង3យ៉ាងដែលយើងទាំងនេះត្រូវគិតពិចារណាទី1ដែលយើងទាំងនេះត្រូវធ្វើគឺគេចូលបន្តនៅក្នុងសេចក្តីជំនឿចូលមានចិត្តខ្ជាប់ខ្ជួនដូចជាលោកពេត្រុសដែលគាត់ត្រូវបានគេដោះលែងចេញពីគុកហើយបានតគូសទ្វាររហូតដល់គេបើកទ្វារឲ្យគាត់នៅក្នុងគម្ពីរកិច្ចការជំពូក12ខ11ដល់16លោកពេត្រុសគាត់មិនបានស្រាក់ចិត្តទេនៅពេលដែលគាត់គោះទ្វារគេមិនទាន់បើកឲ្យគាត់នោះគាត់មានស្អីអំណរគាត់នៅតែខ្ជាប់ខ្ជួនចំពោះស្អីជំនឿអញ្ចឹងលោកប៉ុលចង់ឲ្យយើងអ្នកនេះមានស្អីជំនឿបន្តមានស្អីជំនឿអញ្ចឹងនៅពេលដែលយើងទទួលយកទ្រង់ហើយគឺមិនមែនចប់ហើយប៉ុណ្ណឹងហើយឈប់ទេគឺយើងនៅតែបន្តមានសេចក្តីជំនឿទី2លោកប៉ុលបាននិយាយក្នុងព្រះគម្ពីរកូឡូសជំពូក1ខ23គឺជាប់លាប់មានន័យថាម៉េចជំនឿរបស់យើងត្រូវតែរឹងមាំត្រូវតែមានមូលដ្ឋានលើសេចក្តីពិតដែលយើងបានរៀននៅក្នុងព្រះគម្ពីរគឺជាប់លាប់ចំពោះព្រះណាជាប់លាប់អ្វីដែលជាការបង្រៀនរបស់ព្រះនៅក្នុងព្រះគម្ពីរទី3គឺគេមាំមួនអីគេគឺយើងទាំងអស់នេះត្រូវមាំមួនមិនត្រូវរង្គោះរង្គើដោយមិនឈប់ទុកចិត្តទៅលើស្អីសង្ឃឹមនៃដំណឹងល្អឡើយអញ្ចឹងនេះហើយគឺជាអ្វីដែលលោកប៉ុលចង់ឲ្យយើងទាំងអស់នេះធ្វើរឿង3ចំណុចក្នុងព្រះគម្ពីរកូឡូសជំពូក1ខ23គឺយើងទាំងអស់គ្នាត្រូវឲ្យជាប់លាប់នឹងមាំមួនចំពោះព្រះគឺបន្តស្អីជំនឿទៅលើព្រះបន្តស្អីជំនឿដូចជាលោកពេត្រុសគាត់មានស្អីជំនឿទុកចិត្តលើព្រះតាំងពីគេចាប់គាត់ដាក់គុករហូតដល់គាត់តគោះទ្វារឲ្យគេបើកគាត់គេវិយាពេលក្នុងការបើកឲ្យគាត់ទៀតក៏គាត់នៅតែបន្តគូទ្វារគាត់នៅតែបន្តមានអីជំនឿទី2គឺអីគេគឺជាប់លាប់ទោះមានរឿងអីយ៉ាងណាក៏ដោយក៏ជាប់លាប់ចំពោះការរៀនពីព្រះបន្ទូលព្រះអង្គជាប់លាប់ចំពោះការសិក្សាអំពីព្រះបន្ទូលព្រះអង្គណាគឺយើងត្រូវជាប់លាប់អញ្ចឹងបើសិនជាយើងអត់បានជាប់លាប់ព្រះយើងធ្លាក់ហើយណាយើងធ្លាក់ហើយអញ្ចឹងយើងត្រូវតែជាប់លាប់ចំពោះព្រះជាម្ចាស់ព្រះជាម្ចាស់អញ្ចឹងទី3គេគឺមាំមួនមិនរង្គោះរង្គើគឺមានន័យថាយើងនៅតែមានសេចក្តីសង្ឃឹមចំពោះស្អីជំនឿរបស់យើងឃើញទេនេះគឺជារូបមន្តដែលលោកប៉ុលគាត់បានឲ្យយើងទាំងគ្នាធ្វើណាបន្តអីជំនឿជាប់លាប់ហើយនឹងមាំមួនអញ្ចឹងនេះគឺជារឿងសំខាន់ណាស់អ្នកបងប្អូនក្នុងនាមយើងជាអ្នកដើរតាមព្រះអង្គយើងត្រូវគិតកន្លែងហ្នឹងបាទទៅគិតកន្លែងហ្នឹងឥឡូវយើងបន្តមួយចំណុចទៀតគឺក្តីសង្ឃឹមតើអ្វីទៅជាក្តីសង្ឃឹមណាអ្វីទៅជាក្តីសង្ឃឹមដែលយើងទាំងអស់គ្នាត្រូវដឹងនោះមិញនេះយើងបានរៀនហើយអំពីផលប៉ះពាល់នៃការសម្របសម្រួលការដែលព្រះជាអ្នកផ្សះផ្សារបស់រាវៀងយើងហើយនឹងឋានសួគ៌គឺយើងទទួលបានការផ្លាស់ប្រែពីមនុស្សអាក្រក់ទៅជាពួកបរិសុទ្ធហើយធ្វើឲ្យយើងជាប់លាប់ហើយនឹងមាំមួនចំពោះព្រះណាមាំមួនចំពោះព្រះអញ្ចឹងចំណុចទី2ណាដែលយើងទទួលបានពីព្រះជាម្ចាស់គឺក្តីសង្ឃឹមតើអ្វីទៅជាក្តីសង្ឃឹមមនុស្សបើសិនជារស់ដោយគ្មានក្តីសង្ឃឹមមនុស្សនោះរស់គ្មានគោលដៅនៃជីវិតឡើយអញ្ចឹងមនុស្សទៅរស់ដោយមានក្តីសង្ឃឹមឥឡូវយើងមើលតើអ្វីទៅជាក្តីសង្ឃឹមយើងមើលតើអ្វីទៅជាក្តីសង្ឃឹមព្រះគម្ពីរកូឡូសជំពូក1ខ25ប្រាប់យើងថាម៉េចខ្ញុំបានត្រឡប់ជាអ្នកបម្រើដល់ពួកជំនុំនោះតាមការកាន់កាប់ត្រួតត្រារបស់ព្រះដែលបានប្រគល់មកខ្ញុំសម្រាប់អ្នករាល់គ្នាដើម្បីនឹងបំពេញព្រះបន្ទូលលោកប៉ុលក៏បានប្រាប់យើងយ៉ាងណាដោយដែលយើងបានឃើញហើយអស់អ្នកបងប្អូនផែនការរបស់ព្រះសម្រាប់ស្អីសង្គ្រោះរបស់យើងគឺផ្អែកទៅលើការសគត់របស់ព្រះយេស៊ូវហើយរួមបញ្ចូលទាំងការរាប់ជាសុចរិតនិងការញែកជាបរិសុទ្ធរបស់យើងផងដែរណាយើងរាប់ជាសុចរិតនៅពេលណា
យើងរាប់ជាសុចរិតដល់ពេលយើងទទួលបន់ជិលមួយទឹកដូចបានយើងរាប់ជាសុចរិតយើងជាបរិសុទ្ធដល់ពេលដែលព្រះវិញ្ញាណបរិសុទ្ធធ្វើការជាមួយយើងអស់គ្នាប៉ុន្តែមានរឿងសំខាន់មួយដែលយើងទាំងអស់គ្នាដឹងដូចមិនដាច់ដែលយើងត្រូវដឹងអំពីផែនការនេះដើម្បីទទួលយកវាតើយើងធ្វើដូចម្ដេចយើងដឹងអំពីផែនការនោះដើម្បីយើងទទួលយកយើងត្រូវការនរណាម្នាក់ដើម្បីបង្ហាញវាដល់យើងតើអ្នកណាទៅជាអ្នកបង្ហាញដល់យើងនេះជាកន្លែងដែលការគ្រប់គ្រងរបស់ព្រះវិធីរបស់ព្រះក្នុងការរៀបចំកលៈទេសៈគំនិតមនុស្សឡាក់មកដល់ដែលពលជាអ្នកបម្រើណាពលដែលជាអ្នកបម្រើម្នាក់ណាអញ្ចឹងអ្វីដែលយើងទាំងអស់គ្នាត្រូវដឹងណាអ្វីដែលយើងទាំងអស់គ្នាត្រូវដឹងគឺសំខាន់ណាស់គឺសេចក្តីសង្ឃឹមតាមរយៈបុគ្គលម្នាក់ណាតាមរយៈបុគ្គលម្នាក់អញ្ចឹងយើងមើលនៅក្នុងព្រះគម្ពីរយើងឃើញថាយើងរស់ដោយក្តីសង្ឃឹមតើអ្នកបងប្អូនមានសេចក្តីសង្ឃឹមទេយើងត្រូវមានក្តីសង្ឃឹមព្រោះយើងរស់នៅក្នុងព្រះអង្គព្រះម្ចាស់ពលមានអំណរដែលបានคล้ายជាផ្នែកមួយនៃផែនការដែលគាត់បានធ្វើទោះបីជាវាពាក់ព័ន្ធទៅនឹងសេចក្តីទុក្ខលំបាកសេចក្តីវេទនារបស់គាត់ក៏ដោយចាប់ពីការចាប់ខ្លួនលោកនៅទីក្រុងរ៉ូមរហូតដល់លោកស្លាប់លោកបានសរសេរសម្បត្តិយ៉ាងហោចណាស់7ច្បាប់អស់លោកបងប្អូនលោកប៉ុលបានសរសេរសម្បត្តិរបស់គាត់យ៉ាងហោចណាស់7ច្បាប់ក្នុងចំណោមសម្បត្តិទាំង14ច្បាប់ដែលបានរក្សាទុកក្នុងព្រះគម្ពីរសាសថ្មីលោកប៉ុលគឺជាផ្នែកមួយដ៏សំខាន់នៃផែនការរបស់ព្រះជាម្ចាស់ណាផែនការរបស់ព្រះជាម្ចាស់ចុះយើងទាំងអស់គ្នាតើយើងមិនចង់คล้ายជាផ្នែកមួយនៃផែនការរបស់ព្រះទេឬអីណាជាផ្នែកមួយរបស់ព្រះទេឬអីអញ្ចឹងហើយយើងទាំងអស់គ្នាត្រូវតែចូលរួមក្នុងការคล้ายជាផ្នែកមួយនៃផែនការរបស់ព្រះណានៃផែនការរបស់ព្រះពីព្រោះយើងទាំងអស់គ្នាមានសេចក្តីសង្ឃឹមក្នុងការនាំដំណឹងល្អទៅប្រាប់មនុស្សដទៃឲ្យគេបានឮពីព្រះដូចជាយើងផងដែរនេះគឺជាអ្វីដែលយើងទាំងអស់គ្នាត្រូវធ្វើអញ្ចឹងគឺយើងមានសេចក្តីសង្ឃឹមនាំមកនៅសេចក្តីសង្ឃឹមដល់មនុស្សដទៃឲ្យគេបានឮនាំមនុស្សដទៃឲ្យគេបានឮអំពីព្រះឲ្យគេបានស្គាល់អំពីព្រះដូចជាយើងផងដែរអញ្ចឹងយើងមើលថាតើលោកប៉ុលក៏កំពុងតែនិយាយយ៉ាងដូចម្ដេចលោកប៉ុលកំពុងតែនិយាយដូចម្ដេចអញ្ចឹងវាជារឿងមួយយ៉ាងចាំបាច់សម្រាប់យើងទាំងអស់គ្នាក្នុងនាមយើងទាំងអស់គ្នាជាអ្នកដើរតាមផ្លូវព្រះអង្គត្រូវគិតអំពីបញ្ហាទាំងអស់ហ្នឹងណាឥឡូវយើងបានឃើញអំពីចំណុចទាំងអស់នេះយើងបានឃើញអំពីអ្វីដែលលោកប៉ុលបានប្រាប់យើងហើយណាអញ្ចឹងយើងទាំងអស់គ្នាកុំមានការសង្ស័យអីចំពោះដែលយើងត្រូវធ្វើយើងត្រូវតែណែនាំយើងត្រូវតែពន្យល់គេឲ្យគេបានឃើញអំពីព្រះអញ្ចឹងយើងទាំងអស់គ្នាចូលរួមក្នុងការនាំស្អីសង្ឃឹមណាដល់គេលោកប៉ុលបាននាំស្អីសង្ឃឹមនោះមកដល់យើងទាំងអស់គ្នាហើយយើងទាំងអស់គ្នាចូលរួមក្នុងការនាំស្អីសង្ឃឹមនោះទៅកាន់ដល់អ្នកដទៃឲ្យគេបានឃើញបានឮអំពីព្រះផងដែរណានេះគឺជាអ្វីដែលយើងទាំងអស់គ្នាត្រូវធ្វើឥឡូវយើងនឹងបន្តមួយចំណុចទៀតគឺអាកំបាំងនៃព្រះតើអ្វីទៅជាអាកំបាំងនៃព្រះនៅក្នុងព្រះគម្ពីរកូឡូសជំពូក1ខ26គឺជាសេចក្តីអាកំបាំងដែលលាក់ទុកតាំងពីអស់កលរៀងរាល់តែដំណតមកតែឥឡូវនេះបានបើកសម្ដែងឲ្យពួកបរិសុទ្ធទ្រង់ស្គាល់អញ្ចឹងកាលមុនបានអាកំបាំងបានលាក់ជាការអាកំបាំងតែឥឡូវនេះបានបើកសម្ដែងឲ្យយើងទាំងគ្នាបានឃើញលោកប៉ុលបាននិយាយអំពីអាកំបាំងមួយដែលត្រូវបានបង្ហាញដល់ពួកជំនុំបន្ទាប់ពីការរស់ឡើងវិញរបស់ព្រះគ្រីស្ទរហូតដល់ពេលនោះមានតែការមើលឃើញបន្តិចបន្តួចដែលកាលមុនអាចឃើញតែបន្តិចបន្តួចទេតែឥឡូវឃើញនៅពេលដែលព្រះយេស៊ូវបានរស់ពីសគត់ឡើងវិញប៉ុន្តែអាកំបាំងនោះជាអ្វី
គឺព្រះគ្រីស្ទក្នុងអ្នករាល់គ្នាជាស្អីសង្ឃឹមនៃសេរីល្អអាកំបាំងគឺជារឿងនោះឯងអញ្ចឹងអាកំបាំងមិនអាកំបាំងនឹងត្រូវបានគ្រោងទុកមុនកំណើតលោកីមកម្លេះក្នុងពេត្រុសទី1ចំពុក1ខ20វាត្រូវបានផ្សព្វផ្សាយទៅកាន់ពួកទេវតានៅក្នុងពេត្រុសទី1ចំពុក1ខ12ហើយការបង្ហាញជាលើកដំបូងទៅកាន់អាដាមនិងអេវ៉ាអំពីផែនការអាកំបាំងនោះបន្ទាប់មកវាត្រូវបានបង្ហាញមួយផ្នែកដល់ពួកហោរាឲ្យបានឃើញអំពីអាកំបាំងនោះបន្ទាប់មកព្រះយេស៊ូវបានបើកសម្ដែងវាដល់ជនជាតិយូដាជាលើកដំបូងណាព្រះយេស៊ូវបានបើកសម្ដែងអាកំបាំងនោះជាលើកដំបូងដល់ជនជាតិយូដាហើយបន្ទាប់មកនេះអាកំបាំងនេះត្រូវបានបង្ហាញយ៉ាងពេញលេញដល់មនុស្សទាំងអស់អាកំបាំងនៃព្រះនៅមានដំណាក់កាលជាច្រើនដែលត្រូវបានលាតត្រដាងនៅក្នុងអាកំបាំងនេះឥឡូវនេះយើងរស់នៅក្នុងសេចក្តីសង្ឃឹមនៃការត្រូវបានលើកដំកើងការផ្លាស់ប្ដូរដ៏អស្ចារ្យមួយអាកំបាំងដ៏អស្ចារ្យមួយមនុស្សមានបាបត្រូវបានរាប់ពីសុចរិតងាយជាបរិសុទ្ធនិងលើកដំកើងដោយព្រះលោហិតដ៏ប្រោះលោះរបស់ព្រះយេស៊ូវអាកំបាំងនោះនេះនឹងបន្តជាប្រធានបទនៃការសិក្សាសម្រាប់ភាពអកលជានិច្ចរបស់យើងទាំងគ្នាអញ្ចឹងអ្វីទៅជាអាកំបាំងនោះគឺជាអាកំបាំងនៃសេចក្តីសង្ឃឹមនៃការរស់ឡើងវិញរបស់ព្រះយេស៊ូវជាសេចក្តីសង្ឃឹមដែលអាចធ្វើឲ្យយើងទាំងគ្នាឈ្នះនៅអំពើបាបចឹងអ្នកបងប្អូនអញ្ចឹងនេះគឺជាអាកំបាំងដែលយើងទាំងអស់គ្នាទទួលបានពីព្រះគឺសេចក្តីប្រោសលោះឲ្យរួចផុតពីអំពើបាបព្រះយេស៊ូវគ្រីស្ទបានផ្ដល់សេចក្តីសង្ឃឹមនៃសេចក្តីល្អដល់យើងទាំងអស់គ្នាយើងជាមនុស្សដែលធ្លាក់ទៅក្នុងអំពើបាបតែយើងទទួលបានព្រះយេស៊ូវក្នុងការប្រោសឲ្យយើងរស់ឡើងវិញនេះគឺជាអាកំបាំងរបស់ព្រះជាម្ចាស់ដែលព្រះអង្គបានបើកសម្ដែងគិតមើលណាព្រះបានមានបន្ទូលបើកសម្ដែងទៅកាន់នៅនគរឋានសួគ៌ទៅកាន់ពួកទេវតាទៅកាន់អាដាមអេវ៉ាថាព្រះអង្គមិនលោកអ្នកបងប្អូនយើងចាំពេលដែលអេវ៉ាបានញ៉ាំផ្លែដឹងខុសត្រូវនោះព្រះមានបន្ទូលថាម៉េចពូជនាងនឹងឯងមានស្អីខ្មាំងនឹងគ្នាពូជនាងនឹងកាន់ក្បាលឯងហើយឯងនឹងចឹកកែងជើងគេនេះជាអាកំបាំងដែលព្រះបានបើកទៅដល់អាដាមអេវ៉ាហើយព្រះបានធ្វើឲ្យពីរោមស្បែកមួយដល់អាដាមអេវ៉ាដើម្បីឲ្យអាដាមអេវ៉ាបានពាក់បិទបាំងកាយទាំងនោះហើយគឺជាសញ្ញានៃអាកំបាំងដែលត្រូវតែមានអ្នកដែលល្អឥតខ្ចោះម្នាក់មកបិទបាំងគេខ្មាស់នៃអំពើបាបរបស់ឯងអស់គ្នាអត្តន័យនៃសត្វដែលព្រះបានយកមកដើម្បីបិទបាំងស្បែកសត្វរោមសត្វដែលបិទបាំងគេខ្មាស់អាដាមអេវ៉ានោះគឺជាតំណាងឲ្យព្រះយេស៊ូវសត្វដែលគ្មានកំហុសសោះបែរជាសម្លាប់គេហើយពន្លាត់យកស្បែកគេដើម្បីមកបិទបាំងគេខ្មាស់របស់អាដាមអេវ៉ាមានន័យថាអំពើបាបរបស់យើងដើម្បីបិទបាំងអំពើបាបរបស់យើងតងជាប់តែមនុស្សដែលបរិសុទ្ធគ្មានបាបសោះទើបអាចបិទបាំងអំពើបាបយើងបានគឺព្រះយេស៊ូវនោះឯងណានេះគឺជាអាកំបាំងដែលយើងបានឃើញហើយឥឡូវនេះបានបើកសម្ដែងដល់យើងអស់គ្នាបានឃើញនៅក្នុងព្រះយេស៊ូវគ្រីស្ទអញ្ចឹងអរអ្នកបងប្អូនហើយកុំមានអ្នកខ្លះឆ្ងល់ថាតើយើងអ្នកខ្លះសួរសំណួរខ្ញុំថាតើនៅពេលយើងសម្លាប់សត្វសម័យមុនណាហើយដើម្បីឲ្យខ្លួនឯងរួចផុតពីបាបនេះវាអត់សមសោះព្រោះគិតមើលសម្លាប់គេដើម្បីខ្លួនឯងរួចផុតពីបាបអត់ទំនោរអរអ្នកបងប្អូនមានសួរខ្លួនឯងថាហេតុអីបើខ្លួនឯងកាពះខ្លួនឯងហេវហេតុអីក៏ខ្លួនឯងទៅសម្លាប់សត្វមន់សត្វទាសត្វត្រីសត្វអីយកមកបរិភោគកាពះឯងហេវសោះមិនក៏មិនញ៉ាំដីទៅមិនក៏ទៅញ៉ាំសត្វដើម្បីឆ្អែតកាពះខ្លួនឯងអានេះវាច្បាប់ណាវាជាច្បាប់អញ្ចឹងដើម្បីឲ្យយើងរួចផុតពីបាបបានក៏មានអ្នកដែលបរិសុទ្ធស្អាតទើបអាចធ្វើយើងរួចផុតពីបាបគឺព្រះយេស៊ូវឥឡូវយើងបន្តព្រះគម្ពីរបន្តទៀតគឺអំណាចនៃដំណឹងល្អឥឡូវអ្វីទៅជាអំណាចនៃដំណឹងល្អតើអំណាចនៃដំណឹងល្អនោះគឺជាអ្វីអញ្ចឹងយើងទាំងអស់គ្នាយើងនឹងសម្លឹងទៅមើលអំណាចនៃដំណឹងល្អនោះបាទអំណាចនៃដំណឹងល្អនោះនៅក្នុងព្រះគម្ពីរកូឡូសជំពូក1ខ28ព្រះគម្ពីរកូឡូសជំពូក1ខ28យើងខ្ញុំប្រកាសប្រាប់ពីទ្រង់ទាំងទូមានដល់គ្រប់គ្នាហើយទាំងបង្រៀនដល់គ្រប់មនុស្សដោយគ្រប់ទាំងប្រាជ្ញាដើម្បីឲ្យបានថ្វាយគ្រប់មនុស្សជាដង្វាយគ្រប់លក្ខក្នុងព្រះគ្រីស្ទតែលោកពលបានផ្សព្វផ្សាយនឹងល្អយ៉ាងនោះមិនដេចនោះចំណុចសំខាន់នៃការផ្សាយដំណឹងល្អណាចំណុចសំខាន់នៃការផ្សាយដំណឹងល្អរបស់លោកគឺព្រះគ្រីស្ទត្រូវបានជាប់ឆ្កាងនៅពេលដែលមនុស្សទទួលយកព្រះយេស៊ូវលោកបានព្រមាននឹងបង្រៀនពួកគេរហូតដល់ពួកគេល្អឥតខ្ចោះ
Chẳng lục bol bàn prapពួកគេពីព្រះយេស៊ូវហើយបានប្រមានបង្រៀនពួកគេរហូតដល់ពួកគេល្អខ្ចោះតើលោកអ្នកបានធ្វើដូចគ្នាដែរឬទេតើលោកអ្នកបានធ្វើដូចចេះដោយរបៀបណាដែរនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនលោកបានបញ្យល់ដល់ពួកគេអំពីគោលលទ្ធិនិងការអនុវត្តរបស់គ្រីស្ទានលោកបានប្រមានពួកគេអំពីផលវិបាកនៃការបដិសេធដំណឹងល្អលោកបានប្រមានពួកគេអំពីគ្រោះថ្នាក់នៃគ្រូខ្លែងខ្លាយនេះគឺជាការប្រកាសដំណឹងល្អអញ្ចឹងលោកប៉ុលបានប្រាប់យើងថាម៉េចរងចាំមួយផ្លេតធ្វើឲ្យពួកគេល្អឥតខ្ចោះមែនទេហើយមិនមែនគ្រាន់តែមួយចំនួនតូចទេគឺព្រះគម្ពីរប្រាប់ថាគ្រប់មនុស្សទាំងអស់ព្រះគម្ពីរប្រាប់ថាគ្រប់មនុស្សទាំងអស់ដើម្បីឲ្យបានថ្វាយគ្រប់មនុស្សទាំងអស់ទៅព្រះគ្រីស្ទកូឡូសជំពូក1ខ28ពាក្យក្រិចដែលបកប្រែថាពាក្យចាស់ទុំឬក៏ថាteleos នេះមានន័យថាល្អឥតខ្ចោះនឹងគ្មានចំណុចខ្វះខាតតាមរយៈដំណើរនៃការរីកចម្រើនរបស់គ្រីស្ទានយើងកាន់តែយល់ច្បាស់អំពីជំរឿននៃច្បាប់របស់ព្រះនិងតម្រូវការរបស់វាដូច្នេះគោលដៅរបស់យើងគឺល្អឥតខ្ចោះនៅក្នុងព្រះយេស៊ូវអញ្ចឹងការប្រកាសដំណឹងល្អនេះគឺយើងត្រូវការល្អឥតខ្ចោះនៅក្នុងព្រះគ្រីស្ទយេស៊ូវផ្សាយដំណឹងល្អប្រកាសដំណឹងល្អដល់មនុស្សតិចឲ្យគេបានធ្វើឲ្យមានការប្រែចិត្តប្រមានគេបើសិនជាអ្នកឯងមិនទៅតាមផ្លូវព្រះអង្គទេនោះអ្នកឯងនឹងជួបបញ្ហានឹងមានបញ្ហាទទួលការជំនុំជម្រះជាងបានលោកប៉ុលថាម៉េចលោកប៉ុលបញ្យល់គេអំពីគោលលទ្ធិរបស់ព្រះវិហារពីការរស់នៅរបស់គ្រីស្ទានលោកបានបញ្យល់គេអំពីផលវិបាកនៃការបដិសេធមិនល្អលោកបានប្រមានពួកគេអំពីគ្រោះថ្នាក់នៃគ្រូខ្លាយខ្លាយអញ្ចឹងយើងអស់នេះគួរតែប្រាប់ពួកគេអំពីរឿងទាំងអស់នេះផងដែរអញ្ចឹងស្រុបឡើងវិញអរអ្នកបងប្អូនហើយស្រុបឡើងវិញតើយើងទ្រង់បានប្រទានណាព្រះទ្រង់បានទទួលយកយើងនឹងប្រទានស្អីសង្ឃឹមដល់យើងដោយរបៀបណាគឺព្រះអង្គផ្ដល់ស្អីសង្ឃឹមដល់យើងផ្ដល់ស្អីសង្ឃឹមឲ្យយើងទាំងគ្នាក្នុងការដែលយើងទាំងគ្នាអាចរស់ឡើងវិញនៅពេលខាងមុខនៅពេលដែលព្រះអង្គយាងមកយើងនឹងទទួលបានស្អីសុចរិតព្រះអង្គបានផ្ដល់ឲ្យយើងហើយព្រះអង្គបានផ្ដល់ស្អីសង្ឃឹមឲ្យយើងទាំងអស់គ្នាដើម្បីឲ្យយើងទាំងអស់គ្នានេះមានស្អីសង្ឃឹមក្នុងព្រះអង្គឲ្យយើងទាំងគ្នាមានស្អីជំនឿឲ្យយើងទាំងអស់គ្នានេះមានសេចក្តីជាប់លាប់ឲ្យយើងទាំងអស់គ្នានេះអាចផ្សាយនឹងល្អឲ្យយើងទាំងអស់គ្នានេះអាចចែករំលែកនឹងល្អដល់អ្នកដទៃនោះហើយគឺជាអ្វីដែលព្រះអង្គបានផ្ដល់យើងហើយនឹងផ្ដល់ស្អីសង្ឃឹមដល់យើងថាព្រះអង្គនឹងផ្ដល់ជីវិតរស់នៅដ៏អកលដល់យើងព្រះបានបង្ហាញអាកំបាំងដែលមនុស្សពីសម័យមុនមិនយល់ហើយដល់យើងទាំងគ្នាបានយល់នៅចុងក្រោយនេះខ្ញុំសូមដកស្រង់នៅក្នុងអត្ថបទអ្នកស្រី Ellen G. White មួយគាត់បាននិយាយថាដោយសម្លឹងមើលព្រះប្រោះលោះដែលត្រូវបានឆ្កាងយើងយល់កាន់តែច្បាស់អំពីទំហំនិងអត្ថន័យនៃការបូជាដែលបានធ្វើឡើងដោយព្រះជាស្ដានៃសានសួគ៌ផែនការនៃស្អីសង្គ្រោះត្រូវបានលើកដំកើងនៅចំពោះមុខយើងហើយគំនិតនៃការបារីដាក់អារម្មណ៍រស់រវើករបស់យើងណាអារម្មណ៍រស់រវើករបស់យើងនឹងពិសិដ្ឋនៅក្នុងចិត្តរបស់យើងការសរសើរដល់ព្រះនិងកូនជៀមនឹងស្ថិតនៅក្នុងចិត្តនិងនៅលើបបោមាត់របស់យើងព្រោះភាពអំនួតនិងការឲ្យតម្លៃខ្លួនឯងខ្ពស់มันអាចរីកចម្រើននៅក្នុងពលឹងដែលរក្សាភាពស្រស់ថ្លានៃឈុតឆាកនៅកាវរីបានទីដែលស្រីលេងជវាយបានប្រាប់ថាយើងទាំងអស់គ្នាមិនអាចនឹងធ្វើខ្លួនឯងឲ្យបានល្អបរិសុទ្ធបានទេតែយើងនឹងទៅសម្លឹងដល់ព្រះជាម្ចាស់ដែលបានលះបង់ព្រះជន្មរបស់ទ្រង់នៅកាល់វ៉ារីជំនួសយើងទាំងអស់គ្នាមានតែព្រះជន្មរបស់ព្រះយេស៊ូវមួយគត់ដែលលាងសម្អាតនៅអំពើបាបរបស់យើងឲ្យបានស្អាតបានសូមមានជំនឿទៅលើព្រះយេស៊ូវព្រោះព្រះយេស៊ូវព្រះអង្គផ្ដល់ឲ្យយើងនិងផ្ដល់សេចក្តីសង្ឃឹមដល់យើងសូមបងប្អូនបានចែករំលែកដំណឹងល្អនេះដល់អ្នកដទៃឲ្យគេបានទទួលព្រះអម្ចាស់ដូចជាយើងផងដែរកម្មវិធីនៃការសិក្សាព្រះបន្ទូលព្រះអង្គម្ចាស់សប្តាហ៍ក៏អត់ទីបញ្ចប់តែប៉ុណ្ណេះតែមុនបញ្ចប់ខ្ញុំសូមគោរពអញ្ជើញអស់អ្នកបងប្អូនបានសូមចិត្តនិងអធិដ្ឋានជាមួយខ្ញុំបន្តិចសិនបិតាម្ចាស់សួគ៌ដែលគង់នគរឋានសួគ៌អើយគុណអរគុណទ្រង់ចំពោះពេលវេលាដែលព្រះអង្គផ្ដល់ស្រឲ្យកូនបានចូលមករៀនព្រះបន្ទូលព្រះអង្គសូមព្រះអង្គគង់នៅជាមួយកូននិងបន្តឲ្យកូនបានមានស្អីជំនឿជាប់លាប់ចំពោះព្រះអង្គសូមឲ្យកូនបានយល់អំពីបាតុរបស់ទ្រង់និងធ្វើឲ្យកូនទាំងគ្នាបានបន្តដើរក្នុងផ្លូវស្អីសុចរិតរបស់ទ្រង់នៅពេលនេះកូនស្អីថាបញ្ចប់ការសិក្សាព្រះបន្ទូលព្រះអង្គនៅកម្មវិធីនៃការសិក្សាព្រះបន្ទូលព្រះអង្គក្នុងសប្តាហ៍នេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន